តំណាងគណៈជនជិតិមិត្តិក្រសួងការបរទេសនិងសហប្រតបត្តិការអន្តរជាតិនៅកម្ពុជាបានបញ្ហាអំពីនិមិត្តសញ្ញាសម្រាប់ប្រើប្រាស់ក្នុងកិច្ចប្រជុំអាស៊ាននិងកិច្ចប្រជុំពាក់ព័ន្ធដែលកម្ពុជាធួរជាម្ចាស់ផ្ទះនៅឆ្នាំ2022ខាងមុខនេះសូមជម្រាបថាក្នុងនាមជាប្រធានអាស៊ានឆ្នាំ2022រាជរដ្ឋាភិបាលកម្ពុជាបានជ្រើសយកមូលបត្រអាស៊ានរួមគ្នាធ្វើដោះស្រាយបញ្ហាប្រឈមទាំងអស់គ្នា ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៅកម្ពុជានឹងថ្ងៃអង្គារបានបង្រាញ់អំពីនិមិត្តសញ្ញាសម្រាប់ប្រាស្រ័យក្នុងកិច្ចប្រជុំអាស៊ាននិងកិច្ចប្រជុំពាក់ព័ន្ធដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនៅឆ្នាំ2022ខាងមុខ កម្ពុជាគឺជាប្រធានអាស៊ានពេញមួយឆ្នាំ2022ក្នុងនាមជាប្រធានអាស៊ានឆ្នាំ2022រដ្ឋាភិបាលកម្ពុជាបានជ្រើសយកមូលបត្តអាស៊ានរួមគ្នាធ្វើដោះស្រាយបញ្ហាប្រឈមទាំងអស់គ្នាសម្រាប់និមិត្តសញ្ញាវិញមានតម្រងត្របកឈូកគឺជាតម្រងក្បាច់ខ្មែរតំណាងឲ្យភាពរុងរឿងនិងភាពសក្ដិសមរូមមនីយនៃសន្តិភាពដល់ប្រទេសសមាជិកអាស៊ានទាំង10បានខិតខំបង្កើតឡើង ពលទាំង3នៅលើស្រទាប់របស់វាគឺបានមកពីពលនៃតុងជាតិកម្ពុជាចំណែកពលមាសតំណាងឲ្យពលក្នុងភាពចម្រុះនៃអាស៊ានស្មារតីស្នូលអាស៊ានឆ្នាំ2022គឺភាពរួមរំគ្នាសាមគ្គីភាពនឹងភាពសក្ដិសមរូម៉ានីឲ្យគោលបំណងសំខាន់រក្សាឲ្យបាននៅមួយច្រភិបនិងសាមគ្គីភាពរបស់អាស៊ានរួមគ្នាដោះស្រាយបញ្ហាប្រឈមធានាឲ្យបាននៅវប្បធម៌ការងាររួមដែលមានស្របនឹងលើក compu ការបដោត សំខាន់ទៅលើមនុស្សជាតិជាមួយនឹងការចាប់ផ្ដើមក្នុងទូននេតិជាប្រធានអាស៊ានឆ្នាំ2022កម្ពុជាមានការរំពឹងទុកទៅលើលទ្ធផលដូចជាសេចក្តីថ្លែងការណ៍រួមនិងសេចក្តីថ្លែងការណ៍របស់ប្រមុខដឹកនាំអាស៊ានការបន្តផែនការកាငန်းនិងផែនការសកម្មភាពព្រមទាំងការរៀបចំប្រតិកម្មនិងសកម្មភាពសំខាន់ៗទាំងអស់កម្ពុជាបានត្រៀមខ្លួនរួចជាស្រេចពពំទៅដោយដំណើកុសត្រូវហើយនឹងបំពេញទូននេតិនេះដោយមានមោទនភាពបំផុត កម្មវិធីនេះឧបត្ថម្ភដោយបុរី Golden Park បុរី Golden Park កម្ពុជា The Natural ស្រស់ស្រឡះធម្មជាតិ